ចានេះគឺជា Epson ស៊េរីថ្មី COW01 ប្រភេទនេះខ្ញុំពិតជា high recommend មែនតើសម្រាប់ប្រជុំបរិញ្ញាណាបើសិនជាលោកគ្រូអ្នកគ្រូប្រើប្រាស់សម្រាប់មើលអក្សរទោះបីជាអក្សរតូចៗក៏នៅតែមើលឃើញដែរព្រោះប្រភេទនេះ resolution របស់វារហូតដល់ WHA brightness របស់វា3000 NC lumen ប៉ុន្តែខ្ញុំពិតជា high recommend លោកអ្នកអាចអញ្ជើញមកតេស្តដល់ហាងផ្ទាល់ក៏បានដែរព្រោះខាងហាងខ្ញុំមានអឺ projector សម្រាប់ឲ្យអ្នកទាំងអស់គ្នាតេស្តអញ្ចឹងណាអញ្ចឹងអាចអញ្ជើញមកតេស្តផ្ទាល់បានហើយនេះគឺខ្ញុំបិទភ្លើងហើយខ្ញុំនឹងតេស្តឲ្យអ្នកទាំងអស់គ្នាមើលថាតើពេលដែលបើកភ្លើងវានៅតែច្បាស់ស្អាតទៀតអត់អញ្ចឹងទៅទស្សនាទាំងអស់គ្នាខ្ញុំនឹងបើកភ្លើងឲ្យអ្នកទាំងអស់គ្នាមើលណាហើយនេះគឺខ្ញុំកំពុងតែបើកភ្លើងបើកភ្លើងអំពូលដល់ទៅ2ហើយទោះបីជាវាមានពន្លឺថ្ងៃចូលមកក៏វានៅតែច្បាស់ដែរព្រោះប្រភេទស្តង់ដាប្រភេទស្តង់ដាគឺវាភ្លឺច្បាស់អញ្ចឹងលោកគ្រូអ្នកគ្រូឬក៏សិស្សអីក៏គាត់នៅតែមើលឃើញដែរអត់ជាបញ្ហាទេប្រភេទ Epson នេះហើយសម្រាប់តម្លៃអីក៏គួរសមតែបងបងមិនចាំភ័យទេបងបងទិញខាងខ្ញុំណាហើយលេខទូរស័ព្ទតំណតំណងនៅខាងក្រោម Telegram គឺមានទាំង3លេខតែនឹងតែម្ដងណាបងបងចង់តំណតំណងសួរពីព័ត៌មានលម្អិតសួរពីការធានាសួរពីការប្រើប្រាស់អីអាចអញ្ជើញតាក់ទងមកបានហើយបើចង់រឹតតែច្បាស់ទៀតថាខ្ញុំអត់ទុកចិត្តទេមកដល់ទីតាំងផ្ទាល់ហើយនេះគឺខ្ញុំតេស្តបិទភ្លើងម្ដងទៀតបិទភ្លើងវាកាន់តែស្អាតកាន់តែម៉ត់ណាប្រភេទអឺនិយាយរួម business projector ខ្ញុំហ៊ានធានាហ្មងទោះបីជាកំសាន្តគ្រួសារក៏អែមដែរបើកំសាន្តគ្រួសារបងបងយកទៅអាចយក eco ទៅមិនបាច់យក normal ទេវាភ្លឺខ្លាំងយើងយកកម្រិតដែលល្មមនឹងយើងមើលកុនណា។